ស្អីគេនាំគ្នាដាក់លេខយក Channel សរ6000ដុល្លារ Channel សរហ្នឹងគេយកបាត់ហើយអូន Channel សរហ្នឹងគេយកបាត់ហើយណាតង់តង់យកឌីអមួយដែរអត់អូឌីអហ្នឹងគេយកបាត់ដែរអូនតែថាតានេះអូនលក់ឲ្យតែ3000ទេអូនអង្ការយកចូល12000នេះស្បែកសុទ្ធអូនណាស្បែកសុទ្ធសំបីតខ្សែវារចនាមកធ្វើរបៀបឆេះឆេះអញ្ចឹងណាបាយតែមិនបីវាឆេះមែនតើដល់កម្រិតដឹងនេះព្រោះហ្នឹងម៉ូតឆេះវាតាំងពីដើមហ្មងអូនណាខ្សែវាល្អហ៎ឌីមែនអាហ្នឹងលើលោកមានតែមួយណាអាហ្នឹង limited edition ខ្លួនខ្ញុំងោ limited edition មានន័យថាអារបស់គេធ្វើមានកំណត់ណាយល់អត់ហើយខាងក្នុងនេះគឺយេស្រួលហ្មងយើងគ្រាន់តែបើកមកគឺចំហថ្លុងចិត្តតែម្ដងស្រួលមានហូតទេចាំមានហូតដេតថែមយកតែនេះអានេះម៉ូតវាស្រៀងអឌីអថែមរូតនឹងដែរទេអានេះកាបូបនេះវាស្រួលថងចែកលក្ខណៈពិសេសរបស់វាគឺវាកាបូបនេះអត់មានម៉ាកទេណាអញ្ចឹងពេលយើងយកទៅដល់យើងឆ្លាញ់ម៉ាកអីយើងអាចដេតថែមចង់បាន LV ចាញ់ LV ចង់បាន Chanel ចាញ់ Chanel ចង់បាន CG ចាញ់ CGយក CG Pink 2501អានឹងឈប់លួយអូនគេចាប់អត់ទៅយកតែឡាយមកតែឡាយមកតែឡាយទិញអត់អានេះ3000អូនតែឡាយដើម12000អូនកំពុងទេបងបងស្ពាយបានតែម្ដងនេះបងនិយាយមែនព្រោះអីបងស្ពាយទៅមានរកខ្មាស់គេបងនិយាយមែនបងនិយាយមែនគុំអីក៏បងអត់លក់ដែរតែពេលស្ពាយទៅមានអារម្មណ៍អៀនអៀនបាទគេបងបាយចាញ់ហ្មងតែ3000ទេអូន3000ទេតម្លៃដើម12000ហ្នឹងអូនបងដឹកស្ពាយទេបងលក់មុខហ៎បងដឹកស្ពាយទេបងលក់មុខដោយសារមីកាបូបហ្នឹងបងតែ original អូន original ណានិយាយមែនឥឡូវអ្នកណាគាត់ចង់បានតម្លាក់លេងមកនេះ3000ដុល្លារ3000ដុល្លារទិញមក12000ចានិយាយមែន3000ដុល្លារឥឡូវអ្នកណាទិញថែមតែ7ឲ្យមកកំប៉ុងទៀតនិយាយមែនហើយតម្លៃមកឯងដាក់ខ្លួនឯងណាហើយបើតម្លៃរូតមកណាដាក់ខ្លួនឯងទៅពីប៉ុនតែបើបានអត់អូនអត់តថ្លៃយីអូនណាអត់តថ្លៃយីបើលុយអត់គ្រប់បងលួបានលុយថ្លៃប៉ុណ្ណឹងណាលុយអត់គ្រប់បងលួបានអូន3000ដុល្លារអូនមិន3000លុយខ្មែរ3000ណាអើតថ្លៃគុំតថ្លៃអីសោះណាព្រោះខ្ញុំតម្លាក់តម្លៃហើយឯងព្រោះខ្ញុំនិយាយមែនអ្នកទាំងអស់គ្នារករកបោកហ្នឹងអាណាបានអូនឯងកាន់3000ដុល្លារចូលស្តគេទិញអត់បានកបោកអឺសៀតដាក់កាត់ cover passport គេមួយហោះបងនិយាយមែនណា12000អានេះសុំបីអូនឯងទិញស្តអូនឯងកាន់លុយ12000ទិញក៏អត់បានដែរព្រោះអានេះកម្រុកតម្លៃរបស់គេពិតប្រកបគឺ15000ដុល្លារអឺ50000ដុល្លារតែបងអង្គុយតថ្លៃសក់ចុះចុះសាំ12000ហ៎និយាយមែនបងឯងទៅទិញអូនឯងចេះតថ្លៃឲ្យគេលក់កៅអូនឯងដែរថាឡើយបងលក់តែ3000ទេ5ដុល្លារបានអត់អូខេលក់អូនឯងយកមកអុយអូយវាមិនលក់តម្លាក់លេងមកតម្លាក់លេងមកណាលក់អូនឯងមួយទីតាំងណាសុំទីតាំងមកនៅខាងណាដល់ទីតាំងណាសុំទីតាំងអត់ទេបងលក់ឲ្យអូននោះឲ្យ5មីមីយកឲ្យលក់យកមកណាលក់យកមកអូនឯងក៏ប្រាប់តែគេអូនឯងក៏ប្រាប់តែបងលក់អូនឯងតម្លៃប៉ុណ្ណឹងណាបើបងអត់ឲ្យលក់ឲ្យគេតម្លៃប៉ុណ្ណឹងទេតែបងលក់អូនឯងយកមកមួយចុះចាតម្លៃ500 5មីទៅចា5មីអត់គាត់ដូរដៃខ្លួនឯងខ្លួនឯងទៅច្រើនម៉ូតគេអញ្ចឹងតែម៉ូតអូខេយើងស្ពាយបានតែម្ដងតាអូខេលក់មុខហើយស្ពាយគាត់ដាក់ចេញពីផ្ទះដាក់ចូលវិញទេអូខេលក់មុខអូចុះ3050អីគេចុះ3050អត់ discount ទេបងអត់ទេអូនមើលមានកាបូបអីទៀតទេអស់ហើយលក់អស់ហើយអូនអូយហ្នឹងលក់ដាច់ចាអូនមកកាបូបហ្នឹងលក់ចេញហើយប្រៃប្រៃប្រៃហ្នឹងប្រៃហ្នឹងមើលឯងយកមកមើលកាបូបហ្នឹងនៅច្រើនណាស់អាចទិញកាបូបស្រីច្រើនណាស់ណាអឺទេម៉ាក់ស្អីគេហ៎ម៉ាក់ Palace ម៉ាក់វៀងអូនម៉ាក់វៀងPalace Palace ប្រៃជាខ្មែរថាវៀង Store គេ online Store គេនៅក្នុងវៀងអាមេរិក
នៅអាមេរិកអូនស្តកគេនៅអាមេរិកគេឈួតស្តកគេនៅឌូបៃតាំងការទៅលេងឌូបៃគេមុននេះមួយនេះមែនគាត់មិនមែនកាអញទៅលេងឌូបៃឯមុនណាអញទៅលេងវិលល្ងាចអញទិញបាំងកាបូបនឹងមួយនេះ30,000 dollars30,000 dollars អូន30,000 dollars អាហ្នឹងទិញពេលប្រម៉ូសិនឌីស្កោនទៀតថ្ងៃកប់សេរីហត់ចាំមកប្រម៉ូសិនប្រហែលទៅថ្លៃពេញ300,000 dollars កប់សេរីនិយាយមែនលក្ខណៈខ្លួនមកសាប់តែមួយទេតែមួយនេះលក្ខណៈពិសេសរបស់វាចង់និយាយតែអូនឯងអាចស្ពាយវាវត្តចកេះក្បាលនេះអ្នកលក់សាំងលក់អីទៅទៅនិយាយមែនណានេះបងប្អូនណាអ្នកលក់សាំងលក់អីទៅចាប់រួយលក់អីស្រួលណាស់នេះលក់ថ្លៃលក់អីហ្នឹងណាស្រួលហ្មងអុយតែអូយសងបាននេះមួយ100,000 dollars ឈួតយ៉ាងគំស្រីយីមែននេះហើយយើងចង់ស្ពាយក្បាត់ចេះក្បាលដែរយីមែនហ្នឹងអាចធ្វើសាច់កបានទៀតអូននេះអានឹងពាក់ធ្វើសាច់កដែរឥឡូវនេះអូនឯងឃើញអានេះឃើញសាច់កបងច្រាប់ហើយអានេះអូនឯងអត់ចង់ឬមានថាអត់ស្រឡាញ់ម៉ូតហ្នឹងទេកបោកអត់ស្រឡាញ់ម៉ូតហ្នឹងទេយកអូនឯងយកធ្វើម៉ូតសាច់កបានហ្នឹងឃើញនេះឃើញហ៎ញ៉េបាត់បឺទៀតហ៎បាត់បឺទៀតអូនឯងឃើញហ៎ហើយអានឹងវាជួយមុខយើងវីទៀតឃើញហ៎អូនឯងពេលពាក់ទៅកលកអូនឯងឡើងចាស់ហ្មងនេះនេះឃើញហ៎ discount 5,000 dollars អត់ទេអូនបងអត់ប្រាប់តម្លៃអានេះតម្លៃពេញមកវា30,000គេ discount សប30,000ឥឡូវបងប្រើបាននេះប្រើបានប៉ុន្មានដងនេះប្រើបានកន្លះអត់ប្រើបានកន្លះហេអានេះគាត់ហ៊ានប្រើណាអញយកមកហ៊ានប្រើណាអីហើយបើប្រើកន្លះថ្ងៃក៏យកមកមើលទុកវិញហ្នឹងមិនប្រើកន្លះថ្ងៃអូអញច្រឡំមួយកបុកមួយទៀតព្រោះអញកបុកស៊ីនច្រើនពេកចឹងអញភ្លេចអឺឥឡូវតលាក់លេខតែឲ្យតន់ណានិយាយហើយពួកកបុកហ្នឹងនៅសល់តែមួយទេលោកប្រមាណហ្នឹងប្រមាណទេមិនជ័យលោក30,000កុំតន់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 អានេះកុំតន់ឥឡូវដាក់នេះមួយសិនដាក់នេះមួយសិនអាវិជ្ជាស្អីដាក់នេះមួយសិនណាអឺអានេះតម្លៃពេលខ្ញុំទិញមក30,000ឥឡូវខ្ញុំលក់គាត់ឲ្យទូថ្លៃគាត់ឲ្យតែ500ទេអូ500ដុល្លារអូយហើយកបទិញមក30,000ចោល500អូយកបជប់ហើយអងហ្នឹងហ៎លក់ឲ្យបងប្អូនយកស្គាល់ brand ទៅអឺ500500ឥឡូវណាគេយកបានតម្លៃលេងមក500ចា2ដុល្លារបានអត់អែបគៀនអូនអែបគៀនអូនអែបគៀន2ដុល្លារលួតបានទេអូនសួរបើសិនជាកាបូបនេះជាកាបូបអាយជាកាបូប fake បងអស់ណៃហ្វ្រីបងអត់ត្រូវការលុយ2ដុល្លារណៃមកហើយមកធ្វើអ្នកមានអត់ទេអូនលុយបងចាយទាំងតន់ទាំងផ្ទាស់ទាំងដុំទាំងដុំមកកុំមកណៃបែកអូន1500អូនអត់កើតទេចាញ់ចាញ់អូន500ដុល្លារដាច់ថ្លៃចា500ដុល្លារដាច់ថ្លៃយីមែន500ដុល្លារដាច់ថ្លៃអ្នកណាដែលគាត់យកតលាក់លេងមុនបានមុនព្រោះកបុកនឹងសារតែមួយទេចាហើយព្រោះបានតែកន្លះថ្មីទេតាគេយកប័ណ្ណគឺអស់ហើយណាព្រោះខ្ញុំសួរមកខ្ញុំនៅអូឡាំពិកក៏គេថាអស់ដែរព្រោះអាហ្នឹងវាមានអាកូពីដែរតែអានេះមកសេនចង់និយាយចឹងណាចាណូអូខេបានលឺឡងណូលេខមកគាត់អូបានលឺឡងលេខគាត់អូនៅឋានប្រចាំអូខេចាំញ៉ាតាមពីងឲ្យអូនណាអូខេបិជើងម្ដងបិជើងអូពួកខ្ញុំមានលក់បិជើងទៀតបិជើងមកដីមកដីចាអូយបីណាស់ចាមកដីថ្លៃណាស់មកគូនឹងចាខ្ញុំទិញហើយថ្លៃណាស់មកដីអូយសម្រាប់ទៅថ្លៃណាស់មកហើយតម្លៃជិតនាងតម្លៃដូចជាដូចជា80,000ចាមកទិញ40,000វា40,000វា40,000វា80,000ខ្ញុំលក់ពេលបាននៅលើដីពេលលើណាណែមិនឈួតបើជើងនេះពេលពេលអាលក្ខណៈពិសេសរបស់វាឆ្ងល់ឯអ្នកទាំងអស់គ្នាបើជើងហ្នឹងតាប៉ិតបើយើងមើលស្រួលបួថាបើជើងផ្ទាត់ហ្នឹងតែតាមពិត brand អូន brand ណា brand មកហើយមើលនេះអានេះមិនប្លាក់ដីណាម៉ូតគេអញ្ចឹងអូនម៉ូតគេអញ្ចឹងហើយបើជើងធម្មតាណៃពាក់ដាក់ចុកជើងតែណៃពាក់បើជើងនេះគឺដាក់ចុកជើងអូនហើយយប់ឡើងដេកអត់យកសាប់ក្រក់ទៀតយកសាប់ឡងតែហើយណាមើលសំខាន់ដើមមកចំហៀងគឺបាន10គីឡូថ្ងៃបោះមកចំហៀង10គីឡូបាន10គីឡូកំសរីអាចចេះតែឆ្ងល់ថ្ងៃមុនអីពាក់បើជើងទៅលេងស្រុកថ្ងៃជុំតាទៅដល់ស្រុកទៅថ្ងៃមុខបោះទៅចេះហួសទៀតរហូត
មកចាំៀន10គីឡូបាញ់ចាំៀន10គីឡូថ្ងៃមើលបាត់កែនេះសល់2ចាំៀនឈៀនដល់ហូបហ្មងបាត់ឈៀនហូបហ្មងអញមួយម៉ៅពេលឥឡូវលក់ចោលហើយនិយាយមែនលក់ចោលហើយអានេះការទិញមួយម៉ាំប៉ុណ្ណាថ្ងៃទិញ80000ដុល្លារថ្ងៃទៅទិញដែរឃើញមានសារវាល្អវាប្រេនទៀតអូញ៉ៃបង្ហាន់លុយសិនណាសិនតើកាសិនឥឡូវឡៃឡងយកតាលុយខ្លះខ្លះមកវិញណាហ្នឹងហើយ5000លុយខ្មែរលុយខ្មែរ5000លុយខ្មែរ5000លុយខ្មែរ80000ដុល្លារចាចោះសល់80000ដុល្លារចោះសល់5000លុយខ្មែរដាក់លេខមុនបានមុនតែនេះតែបងពាក់ចាបងមិនបាច់ហាប់ជីម៉ូតូជីកង់ឆ្កែបងគ្រាន់តែឈៀនទៅចូលឈៀមហូរដល់គ្រាន់តែឈៀនមួយចំហៀនបាន10គីឡូ10ដុល្លារបានអត់អូខេលូឲ្យយោអូនទីតាំងនៅណាដែរសូមតម្លាក់លេខខ្ញុំផ្ញើតាមវិញលាក់មកតើឥឡូវខ្ញុំលក់ខោ50ទឹកខ្ញុំបាញ់នេះអាបាញ់អស់លីអូមិនមែនអញពាក់ខោ50ទឹកតើមិនអញហៅលីអូអស់ហើយលីអូអញអត់មានទីរងអញចាំខ្ញុំខោសង្ខាននេះបងណាខោ50ទឹកបានស៊ីអានេះកាត់ពេញនៅភ្នំពេញ Sport 1-3 រៀលតែនេះរសាពាក់យូរទៅវាជាប់ក្លិនជាប់ទាំងរោមអញចឹងឲ្យលោកយើងថ្លៃតិច30000អានេះមកតាក់មែនតើចឹងយើងថ្លៃសេចក្ដីពួកដៃមីដៃនេះសោចរហូតពួកឯងនេះអត់ការងារធ្វើពួកឯងអត់ដូចតនេះខ្លាំងចូលមកពួកអញណាពួកឯងចាំមើលតែគេប៉ណ្ដឹងអញចាប់អូសទៅពួកឯងទៅទីអញប្រាប់មិនមើលអាប៉ុនឆ្កឹះលីអូនឹងលួអត់លួយកដេកហាត់យ៉ាមៀលឲ្យវាមៀលតើបានឲ្យពួកដៃតាប៉ុតអញចេះធ្វើឡប់ធ្វើឈួតហ្នឹងអញអូពួកឯងមើលច្រើនអញលក់លែនតែដល់ពួកឯងហេដល់មកលក់លុយបើធ្វើចិត្តអ្នកភូមិមកឡើយមកដៃមីដៃណាដល់មកលក់លែអើយអ្នកអញខានលក់លែយូរអ្នកខ្លះសួងកាលណាលក់វិញកាលណាលក់វិញហើយមានអ្នកខ្លះឆាតចូលទាំង IG តែអញនិយាយមែនអ្នកមើលបងនេះគាត់ឆាតចូល IG អញមានហ៊ានចូល reply គាត់ណាអញនិយាយមានផោះតាំងសេចក្ដីបើបងឯងឈប់លក់រីប្លាយប្រាប់ខ្ញុំតែមួយម៉ាត់មកអូ